មកពុកវាអើយនៅកាប់ចាំងកាប់ចាំងដល់ណាទៀតល្ងឹតហើយទៅបាយសិនអើខ្ញុំបង្ហើយដងបថុយនេះបន្តិចសិនណាមកស្អែកចាំហើយបាយទឹកសិនទៅពុកវាកូនគេខំធ្វើម្ហូបឯងកុំឲ្យសុភីនឹងសម្បត្តិចាំអឺទៅហើយគ្នាលាងដៃបន្តិចសិនណាអ៊ំអញ្ជើញភាសាបាយហេណាហៅអ៊ំដល់ណាទៀតប្រហែលខែទៀតហ្នឹងពួកឯងទៅពីរអ្នករៀបការហៅពុកហៅម៉ែហើយត្មងទៅបាទម៉ែអឺមិនហ្នឹងសម្បត្តិដួសបាយបដើងាកទៅញញឹមដាក់សុភីបដើតិចកពុបអស់បាទអត់អីទេម៉ែអើហូបទៅកូនអាលនឹងសម្រាកណាឃើញហត់ណាស់ហើយនេះធ្វើការជាប់ដៃឲ្យរហូតតាំងពីមកដល់បានអីទេពុកខ្ញុំធ្វើការនៅរោងចក្រឯណោះក៏មិនដែលទនេដៃដែរចេញពីធ្វើការត្រូវធ្វើបាយទឹកខ្លួនឯងដូចតែគ្នាហ្នឹងខ្លួនឯងចេះធ្វើការសពគ្រប់ធ្វើម្ហូបក៏ឆ្ងាញ់អញ្ចឹងតើបានជាសុភីកូនម៉ែណែមិនដឹងស្អីទេម៉ែបងសម្បត្តិគាត់អៀនណានោះយីកូននេះកាន់ជើងគ្នាណាណោះឲ្យស្រឡាញ់គ្នាអញ្ចឹងរហូតទៅណាបាទអើកុំខ្លាចចិត្តខ្លាចខ្លើមអីណាបាយឲ្យឆ្អែតទៅកូនបាទអើមហូបខ្ចប់ស្លឹកល្មៀតនេះស្នាដៃអនាគតកូនភាសាឯងតើម៉ែវាចាអើវាណែឆ្ងាញ់ផកគេណែអ្នកភ្លក់បន្តិចមើលម៉ែវាឆ្ងាញ់ណាស់អើវាជេត្រួយមកកាក់ដាក់ម្ទេសហើហើអញ្ចឹងទៅហឹងកស្រូវថ្មីទៀតនោះអស់ពីចិត្តត្មងហើយអើផ្ទះម៉ែណាមានកូនស្រីតែមួយគ្រាប់ហ្នឹងគឺសុភីហ្នឹងណាដល់តែមានគ្នាច្រើនអញ្ចឹងទៅចេះតែចង់ញាស់ឲ្យសុបាយកុំអៀនអីណាកូនតិចទៀតធ្លាប់ហើយពុកឯងបកែណាស់ខាចំអន់ទុកចិត្តចុះបាទខ្ញុំក៏ចូលចិត្តដែរនៅពុកថែមបាយទៀតហ៎អប៉ុណ្ណឹងបានហើយណាកូនណែនិយាយអញ្ចឹងភ្លេចទៅជាងចូលឆ្នាំខ្មែររួចខែពិសាហ្នឹងដល់ថ្ងៃចូលហងហើយពុកម៉ែសប្បាយចិត្តណាឃើញកូនចេះស្រឡាញ់គ្នាអញ្ចឹងនេះបាទពុកចិត្តការអញ្ចឹងគេមិនអោយដើរឆ្ងាយធ្វើអីធ្ងន់ឬឡើងអីខ្ពស់ទេត្រូវតមណាកូនបាទម៉ែពុកបាយហើយខ្ញុំចង់សុំទៅលេងបុណ្យដាលៀនជាមួយបងសម្បត្តិឮថាមានរំផងហើយដើរយប់ប្រលប់អញ្ចឹងក្រែងមិនល្អទេអីកូនមិនអីទេម៉ែម៉ែដូចជាខ្លាចណាអូសរ៉ាន់សុខៀងអាមុលអីក៏ទៅដែរម៉ែអើម៉ែថៃក៏មិនដឹងតែគេមិនដូចខ្លួនឯងណាខ្លួនឯងចិត្តការផងអើបើវាចង់ទៅឲ្យវាទៅទៅយីម៉ែវានេះកូនខំមកតាំងពីពេញថាមកផ្ទះហ្នឹងបានសប្បាយពេលបណ្ដាលៀននេះហើយបើមិនឲ្យកូនទៅនោះគ្នាមកធ្វើអីពួកខ្ញុំទៅមើលគេតែមកសបកទេម៉ែមកវិញហើយម៉ែនេះម៉ែឲ្យពួកខ្ញុំទៅខ្ញុំខានលេងបនភូមិយើងអញ្ចឹងយូរហើយម៉ែត្រូវគ្នាណាពុកកូនណាមើលប្រយ័ត្នប្រយែងហើយប្រញាប់មកវិញណាកូនបាទចាម៉ែព្រមតែបងសម្បត្តិកុំធ្វើមកអញ្ចឹងមើលមកលេងស្រុកអូនម្ដងត្រូវទៅរំឲ្យសុបាយបងដឹងហើយតែបងមិនសប្បាយចិត្តជាមួយពួកនោះសោះវាចេះតែបងកុំតកិតក្រុមអាទុំអាខៃហ្នឹងវាចេះតែអញ្ចឹងអើយស្រីភូមិយើងដល់បាយកំណត់ទៅពេញមកឲ្យភ្លេចពួកយើងអស់លីងមកទៅនិយាយអីអាពួកធ្លក់ទឹកម៉ាស៊ីននោះវ៉ៃព្រមណាឲ្យវាឆាប់ស្វាងមើលអាទុំអេចុះអញមានតន់លង្វឹងអាណាហ្នឹងអើមែនវ៉ៃអញភ្លេចទៅតាមពិតអ្នកស្វឹងគឺនាងសុភីស្រីស្អាតប្រចាំភូមិតាទុំបងសម្បត្តិទុំយ៉ាចង់មកចេញខំណាអញផងមើលឯងមកពីស្រុកណាណាឈប់សិនឈប់សិនឈប់មិនឈប់ស្អីពួកឯងល្មមបានហើយគាត់ជាគូតដឹងខ្ញុំណាគូតដឹងហើយហើយវាយ៉ាងម៉េចអើចង់មកស៊ីសាច់អញហ៎អញអីពួកឯងយ៉ាងម៉េចមានចង់ហ្មងពួកឯងហ្នឹងចេះតែឌឺដងឲ្យខ្ញុំរហូតលឺស្អីពួកឯងចង់ម៉េចតែយើងមានចង់យ៉ាងម៉េចនាងឯងថាចង់នាំអាឆ្លូមួយនោះមកស៊ីសាច់ឆ្លូផងហ៎អើយដូចឆ្លូអើយបានហើយបានស្អីពួកឯងកុំចេះតែគិតអញ្ចឹងបានអូនមិននិយាយច្រើនទេបានហើយពួកឯងនេះគិតតែពីប្រខំគ្នាមនុស្សអីអញ្ចឹងហ៎បានអូនមិននិយាយច្រើនទេ បាទហើយអាខាអាទុំឯងសំដែរអីហ่ะមកឆ្លោះគ្នាអញ្ចឹងនោះគេជួលថងបាសរំសោយសបាយឯងបែរជាមកតោះគ្នាទៅវិញហ្នឹងហើយនិយាយដូចរឹតហ្នឹងបានត្រូវបានហើយអាខាអាទុំឯងសំដែរអីហ่ะមកឆ្លោះគ្នាអញ្ចឹងនោះជួលថងបាសរំសបាយឯងបែរជាមកតោះគ្នាអញ្ចឹងទៅវិញម៉ែនហើយនិយាយដូចរឹតហ្នឹងបានត្រូវត្រូវអីត្រូវក្នុងអីគាត់បាទអូយអាទុំឯងហ៊ានទឹកឲ្យភ្លៀងអញផងហ៎ចាំមើលឯងអញប្រាប់ឯងឲ្យហើយអារិទ្ធបើឯងចង់កាន់ជើងគេឯងឈប់ចូលមើលក្រុមអញវិញអាទុំយ៉ារត់ជើងក្បាច់មកអូរត់រត់រត់ពយរត់រត់រត់អើបែរខាងរត់អាទុំឈប់ឈប់អាទុំឈប់ឈប់ឈប់អូយអូយចាប់គ្នាមើលទៅចាប់គ្នាអឺណែពួកយើងចាប់ចាប់ចាប់បានចាប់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 កូននេះដើរអីម្លឹងម្លឹងពាក់កណ្ដាលទៀតទៅហើយនៅមិនទាន់ឃើញមកវិញទៀតហើយមិនដឹងអាម៉េចអាម៉ាទេនេះឪវាក៏មិនឃើញមកផ្ទះទៀតយប់ជ្រៅហើយហើយមិនទាន់សម្រាប់ទេអីម៉ែវាហេគេមិនលក់ទេឪវាមិនសុភីកូនយើងយូរម៉េះមិនឃើញមកវិញអញ្ចឹងហើយបន្តិចទៀតនឹងវាមកវិញហើយវាទៅទាំងវងទាំងវាយគ្នាវាមិនអីទេវាចេះមើលថែគ្នាហើយណាម៉ែវាទៅគេងទៅខ្ញុំនៅសម្រាប់ក្រុមផ្ទះនេះចាំមើលផ្លូវវាហើយតែនេះពាក់កណ្ដាលទៀតទៅហើយយើងគិតទៅតាមវាឪវាដើរទៅអាម៉េចអ្នកណាចាំផ្ទះគូមបែអីណោះខ្ញុំនៅចាំផ្ទះឪវាឯងទៅមើលកូនបន្តិចទៅយីអើកូននេះដើរមិនដឹងអីតែហ្មងចាំមើលតែមកដល់ផ្ទះវិញណាមីងពូនៅផ្ទះអត់ហ្នឹងហើយក្មួយប៉ូលីសទេអើហើយមានការអីនឹងក្មួយមកផ្ទះខ្ញុំទាំងយប់នេះមកអង្គុយសិនមកណាបាទមិនអីទេពូហើយសុភីនឹងគូមិនដឹងគេមកដល់ផ្ទះនៅពូមិនទាន់មកដល់ទេក្មួយរួចមានការអីហ្នឹងអូនៅកន្លែងរំមិញហ្នឹងពួកក្មេងៗទាស់តែងគ្នាវាយគ្នាពេញហ្នឹងយេអញ្ចឹងបានជាស្ងាត់ធុងបាសឲ្យឈឹងតែហ្មងអូខាងប៉ូលីសកំពុងតែដើររកពួកក្មេងទំនើងបាក់ពួកអាខៃណាពូអាអស់នេះចង្រៃដល់ហើយវាផឹកស្រាសវឹងទាស់សម្ដីគ្នាជាមួយសុភីកូនពូហើយនឹងគូតដឹងហើយមិនដឹងយ៉ាងម៉េចទេបានជាវាទៅវាយអាសានកូនលបងសោមនឹងឡើងពកក្បាលទៅវិញហើយអត់ស្រួលទេឪវាតិចវាគុំកូនចាំស្ទាក់វាយកូនយើងទៅហូយភ័យកើតទេម៉ែវាតោះតោះទៅណែលោកក្មួយប៉ូលីសអើយខ្ញុំទៅផងណាបាទតោះពូហើយត្រូវទៅអស់គ្នាមិនចឹងទេអូយកូនស្រីម៉ែអូយកូនមកស្លាប់ចិត្តកូនស្រីចិត្តការខ្ញុំណាម៉ែវាអើយខំមកពីខ្ញុំមានកូនតែមកគ្រាប់ឥឡូវវាទៅចោលយើងទៀតមើលរឿងនឹងកើតឡើងយ៉ាងម៉េចខ្លះបងប្រុសបាទពេលខ្ញុំនិងសុភីដើរតាមផ្លូវត្រឡប់មកផ្ទះវិញមានគេលបវាយហើយខ្ញុំក៏ស្លាប់ទៅលោកប៉ូលីសមានដឹងថាវាមានគ្នាប្រមាណអ្នកទេបងអូនអូយខ្ញុំអត់ដឹងទេតែដូចឃើញមានសមោលមនុស្សម្នាក់លោកប៉ូលីសសូមបងប្អូនកុំចូលចិត្តសាកសពដើម្បីកុំឲ្យរលត់បាត់ផុសតាងបងប្អូនទៅឆ្ងាយទេបងប្អូនទៅឆ្ងាយអីដែរមើលជួយថយឲ្យឆ្ងាយតិចទៅបងប្អូនអើយពូមេភូមិជួយរកម៉ូតូដប់បងប្អូនប្រុសខាងនេះទៅពេទ្យផងពូបែកមុខខូចឈាមខ្លាំងណាស់ពូនេះបាទណែអត់អីទេទុកឲ្យខ្ញុំចាត់ចែងណាក្មួយបងប្អូនទៅឆ្ងាយបងប្អូនទៅឆ្ងាយបងប្អូនអូនសុភីអូនសំម្ល៉េះបាត់ផុសតាងមកអីទេណា ម៉េចអាខៃប៉ូលីសហៅឯងទៅគឺគេថាម៉េចខ្លះគេមានវាយឯងអត់អូអាទុំអើយដល់អាយុហ่ะបានប៉ូលីសហ៊ានវាយអូអញស្គាល់ទេអញស្មោះអានេះវិញនិយាយចឹងអាទុំម៉េចឯងមិនដឹងទេក្រុមអាណាគេសម្រាប់នាងសុភីវិញចុះអញទៅដឹងអីអាបើសវឹងដូចតែគ្នាហ្នឹងអើលោកឯងដឹងអានេះព្រោះតែរឿងហ្នឹងមែនទេបានជាប៉ូលីសចាប់ឯងទៅអើ សំមានណាអត់មកមកហើយឯដីប៉ុស្តិ៍ប៉ូលីសមកខាំមកយប់លេងទៅមកមែនហើយចលនាសម្រាប់សុភីណាស្អីអារ៉ាកុំតែឯងនឹងនៅសុកសុកធ្វើឯងណាទៅកាងនឹងសុភីហើយដេញកាប់អញពេញតែរោងប៉ុនណាណែណែបើគុំតែគិតថាឯងនេះវាមិត្តភក្តិអញហ៎កុំអីអើយហើយកុំទៅប្រកាន់អីអាមនុស្សឡប់ឡប់ដល់អារិតនោះអាបើកុំទៅយកដល់ពួកម៉ាក់ក៏អញមិនទុកមុខឯងដែរឯងហ្នឹងអត់សុភីហ្នឹងអញស្រឡាញ់តាំងពីរៀនជាមួយគ្នាម៉ែតែនាងមិនព្រមស្រឡាញ់អញសោះអើយបានអីស្រឡាញ់ហ៎បើឯងជើងល្អកិច្ចតែសាលាផឹកតែស្រាជក់តែបរិយហ្នឹងចេះណាចេះវាឌីតែខ្នើយវាដូចតែគ្នាតែអីហើយនោះអឺមែនអញភ្លេចឈឹងវ៉ៃខ្លាចតែបលិសហៅទៅប៉ុស្ម្ដងទៀតទេវ៉ៃកុំនិយាយមើលមកស្អុយណាឯងអឺអារិតតិចលុយឯងទៅនេះអត់ទេអញសង្ស័យណានេះមែនទេមួយហើយស្រឡាញ់យើងសុភីហើយមិនបានដូចបំណងណាណែណែទី2យប់នោះឯងអត់ទៅជាមួយអញទេព្រោះយើងទាស់គ្នាអាយ៉ាធៀតកសង្ស័យតែរិទ្ធទេវើយអញអត់ទេអត់ទេអាខែកុំអញអត់ទេកុំចេះតែនិយាយវិញអញអត់ដឹងទេជប់នៅសៀមខ្ញុំមិនដឹងអីទេមិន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 ចឹងពូប៉ូលីសពួកឯងទាំង3ទៅប៉ុស្តិ៍ប៉ូលីសជាមួយយើងនាំខ្ញុំទៅអីច្រើនដងហើយពូប៉ូលីសខ្ញុំប្រាប់ហើយតាថាយប់ហ្នឹងពួកខ្ញុំស្រវឹងព្រោះទៅអត់បានធ្វើអីទេពូហ្នឹងហើយពូណែចង់និយាយអីទៅនិយាយនៅប៉ុស្តិ៍ប៉ូលីសខ្ញុំខ្ញុំកុំកុំខ្ញុំអត់ខ້ອຍផងទៅធ្វើអីទៅពូណែណែណែកុំនិយាយច្រើនតោះទៅប៉ុស្តិ៍ប៉ូលីសហ្នឹងហើយតាអឺកុំខ្ញុំអត់ដឹងអីទេកុំចាប់ខ្ញុំមកខ្ញុំអត់ដឹងអីទេខ្ញុំ អូនសម្បត្តិដែលបានសហការដើម្បីឲ្យប៉ូលីសចាប់ជនល្មើសបានណាបាទខ្ញុំក៏សូមអរគុណបងប៉ូលីសដែរដែលបានចាប់ពួកអស់នេះវារំលោភសុភីគូតដឹងខ្ញុំហើយវាសម្លាប់នាងចោលទៀតអាណោចអធមណាបងណែកាត់ចិត្តខ្លះទៅបងអូនធ្វើម៉េចខ្ញុំអស់ចិត្តសោះបងចង់តែសម្លាប់វាវិញច្បាប់គឺចេះចាត់ចែងហើយបងអូននេះយើងមានភស្តុតាងគ្រប់គ្រាន់ទើបអាចចាប់វាបានហើយខាងប៉ូលីសយើងនឹងរកឃើញទូរស័ព្ទរបស់ជនប្រព្រឹត្តជ្រុះនៅកន្លែងកើតហេតុអានេះវាបង្កើតប្រវែងដានណាវាឆ្លើយដោះសារតែរហូតបាទខ្ញុំក៏មិននឹកស្មានដល់ថាវាធ្វើយ៉ាងនេះដែរបងវាស្មានថាប៉ូលីសល្ងងណាស់មើលទៅយើងរកឃើញលេខទូរស័ព្ទហ្នឹងជារបស់អរិទ្ធរូបថតនៅក្នុងទូរស័ព្ទនោះក៏ជារបស់អរិទ្ធទៀតហើយនៅលើខ្លួនវាមានស្នាមខាំនិងស្នាមខ្ញៅច្រើនកន្លែងទៀតហ្នឹងហើយប៉ូលីសយើងបានស្រាវជ្រាវរកឃើញថាយប់នោះអរិទ្ធវាបាននាំគ្នាមកក្រុមទៀតទៅចាំពូនស្ទាក់នៅកណ្ដាលផ្លូវវាយប្អូនឯងឲ្យសន្លប់ហើយពេលប្អូនឯងសន្លប់នោះវាចាប់នាងសុភីរំលោភម្នាក់ម្ដងម្នាក់ម្ដងហើយសម្រាប់នាងទៀតដើម្បីបំបិទមាត់ឥឡូវយើងបានកសាងសំណុំរឿងទៅតុលាការហើយណាខ្ញុំចេះតែគិតថាហេតុអីក៏ពួកនេះសាហាវដល់ម្លឹងគួរឲ្យខ្លាចណាស់អ្នកភូមិនេះបងអូននិយាយនេះចង់ថាអើណាហើយបងដឹងហើយថាប្អូនឈឺចាប់ពេកបងមិនប្រកាន់ទេសប្តាហ៍ថ្ងៃនេះហ៎ព្រោះតែមិនចង់ឲ្យគេដៀលអ្នកស្រុកអ្នកភូមិជាពិសេសខ្មែរយើងនឹងហើយបានជាបងអ្នកខំធ្វើការទាំងយប់ទាំងថ្ងៃអូបាទបងខ្ញុំសុំទោសខ្ញុំមិនគ្មានម្ដងនិយាយចឹងទេអូនតាមអីទេអូននិយាយនេះក៏មិនខុសដែរនិយាយទៅណាមានតែក្មេងទំនើងពីបិក្រុមនេះទេដែលកែវាមិនឡើងម្ដងនេះណាក្រុមអរិទ្ធអាសុកអាគ្នីនិងអាចាវត្រូវចោទពីបទរំលោភជាក្រុមហើយសម្លាប់មនុស្សទៀតឯក្រុមអាខៃនិងអាទុំត្រូវប្តឹងពីបទបង្ករបួសស្នាមវាយកូនលបងសោមអញ្ចឹងទៅណាប្រហែលខ្ញុំនឹងបានសម្រាប់ពេញភ្នែកហើយមើលទៅខ្ញុំក៏អរគុណពួកបងប៉ូលីសដែរ